ការឯកភាពលើកិច្ចព្រមព្រៀងបទឈប់បាញ់ដោយរក្សាទីតាំងលើកន្លែងទាហានឈរជើងចឹងយើងមិនបាត់ដីណាលោកបារម្ភខ្លាចបាត់ដីនេះគ្រាន់តែជាការឈរជើងបណ្ដោះអាសន្នទេតែមានគិតខ្លាចបាត់បង់ជីវិតទាហានយើងអត់គាត់មានគ្រួសារត្រូវមើលថែដូចយើងដែរតើគួរតែមានបទឈប់បាញ់សិនទើបលែងមានមនុស្សស្លាប់តទៀតប្រជាជនយើងភៀសសឹកគាត់បានទៅផ្ទះគាត់ប្រកបរបររកស៊ីវិញរឿងដីកន្លែងណាបាត់កន្លែងណាបានថ្នាក់ដឹកនាំលោកចេះដោះស្រាយហើយយើងមានយន្តការច្បាប់និងវិធីដោះស្រាយច្រើនណាស់សម្រាប់ធ្វើដីយើងនឹងមិនបាត់ទៅណាទេព្រោះយើងមានឯកសារផ្លូវច្បាប់រឹងមាំដែលបន្សល់ទុកកាលពីជំនាន់បារាំងយកមកដោះស្រាយពិតមែនហើយគួរតែមានបទឈប់បាញ់សិនទើបជាការល្អដើម្បីកុំឲ្យមានអ្នកស្លាប់តទៀតគួរតែដោះស្រាយតាមច្បាប់អន្តរជាតិវិញ។